ឥឡូវនៅក្នុងសង្គមខ្មែរយើងមានមនុស្សច្រើនប្រភេទប៉ុន្តែមនុស្សពីរប្រភេទដែលខ្ញុំចាំទុកក្នុងចិត្តខ្ញុំហើយខ្ញុំឲ្យតម្លៃមនុស្សប្រភេទទី1ជនជាតិខ្មែរខ្លះគាត់ទៅបោកលុយពីបរទេសប៉ុន្តែគាត់មកជួយប្រជាជនខ្មែរបានន័យថាសម្រាប់បរទេសគាត់ទៅធ្វើខុសជាមួយគេទៅថោកជាមួយគេប៉ុន្តែគាត់យកលុយមកជួយខ្មែរឈាមគាត់ថ្លៃបាននេះគាត់ដឹងគុណគាត់ស្រឡាញ់ប្រជាជនខ្លួនឯងដូចបងប្អូនអញ្ចឹងហើយបើទៅធ្វើខុសលុយជាមួយគេថាយកលុយមកជួយបងប្អូនខ្លួនឯងអញ្ចឹងតែបើមនុស្សមួយចំនួនទៀតណាយកលុយមកហឺហាខ្លួនឯងអាហ្នឹងថោកតែថោកទាំងក្រៅថោកទាំងក្នុងហើយមួយទៀតខ្មែរខ្លះគាត់បោកលុយពីខ្មែរគ្នាឯងដែលកំពុងលះមលាហាហ្នឹងយកទៅទិញហឺហាអាហឺហាមិនក្រៅប្រទេសអាក្រៅប្រទេសក៏វាទៅហឺហាអាក្នុងប្រទេសក៏វាហឺហាបោកគេបោកខ្មែរគ្នាឯងអាបោកគេក៏បោកអាខ្មែរគ្នាឯងក៏បោកអាហ្នឹងថោកទាំងក្រៅថោកទាំងក្នុងហៅលេងលឺហ្មងអាហ្នឹងដែរគួរស្អប់